OK តោះសួស្តីពុកម៉ែបងប្អូនវិលត្រឡប់មកជួបខ្ញុំបានម្ដងទៀតហើយជាមួយនឹងហាងលក់ទូរស័ព្ទដៃពន្លករដ្ឋាផ្សារព្រៃលវាខេត្តតកែពុកម៉ែបងប្អូនបាទដែលមានតម្រូវការលើ iPad ណាពុកម៉ែបងប្អូនតម្លៃធូរថ្លៃថ្លៃបាទតម្លៃអែមហ្មងតឹងអញ្ចឹងបងបងណាដែលមានតម្រូវការយើងមានពីរពណ៌ពណ៌ខ្មៅក៏ដូចជាពណ៌មាសណាពុកម៉ែបងប្អូនស្អាតស្អាតសំណុំស៊ីមមកទឹកមកពីស្រុកគេតែម្ដងរាល់អីវ៉ាន់មានការធានាត្រឹមត្រូវរយៈពេល1ខែប្រើមានបញ្ហាធ្វើការដូរថ្មីជូនបងបង ដែលមានតម្រូវការលើ iPad ណាត្រូវការមើល Facebook TikTok YouTube ឬក៏យកទៅធ្វើការងារបាទឯកសារអីវ៉ាន់ហ្នឹងអាចតាក់ទងមកបាន បាទវាធំស្រួលមើលស្រួលលេងអញ្ចឹងណាណាហើយតម្លៃធូរថ្លៃពុកម៉ែបងប្អូនតម្លៃធូរថ្លៃតុនតុនតម្លៃក្រោម100ណាបងបងណាត្រូវការឲ្យកូនទិញឲ្យកូនរៀនតាមបាទអនឡាញក៏ដូចជា បាទយកទៅធ្វើការឯកសារអីបានមួយសេតទាំងអស់ណា កុំភ្លេចបងបងត្រូវការតាក់ទងមកប្រឡូករដ្ឋាផ្សារព្រៃលវាខេត្តតាកែវណាបាទអរគុណ។